Ok, យើងជួបគ្នាវីដេអូមួយទៀតនៅក្នុងមេរៀនទី2ជំពូកទី2ហើយមេរៀនទី7វីដេអូទី7នៅក្នុងជំពូកទី2នេះគឺយើងសិក្សាអំពី understanding how to render អូខេអញ្ចឹងយើង render នៅក្នុង After Effects តែយើង render បែបណាយើងចូលទៅកន្លែងណាដើម្បី render ហើយយើងត្រូវការ render រយៈពេលប្រមាណឬពេញមួយ timeline តែម្ដងយើងធ្វើយ៉ាងម៉េចអូខេតោះយើងទៅទាំងអស់គ្នាអូខេតោះយើងតទៀតយើងតាក់ទងជាមួយនឹង 3D បាញ់ហ្នឹង 3D មិញយើងមានបញ្ហាតាក់ទងជាមួយនឹង ray trace ដែលយើងដោះស្រាយនៅក្នុងនឹងវាអត់ទាន់អញ្ចឹងឥឡូវនេះយើងដោះស្រាយរួចហើយយើងនឹងចាប់ផ្ដើមធ្វើវា 3D បែបហ្នឹងអូខេឥឡូវនេះយើងលុបអានឹងចេញទៅណាលុបទៅចេញអូខេរួចហើយនេះជាវីដេអូដែលយើងយកមកប្រើបន្ទាប់មកខ្ញុំចាប់ផ្ដើមដាក់text មួយអូខេ text ខ្ញុំអាចដាក់ text ជា symbol ក៏បានដាក់ cube ក៏បានដែរ qb បែបនេះអូខេធំតូចក៏បានអាស្រ័យលើយើងអ្នកកំណត់ទាញវាចេះមកធំអញ្ចឹងក៏បានដែរអូខេយើងកំណត់អញ្ចឹងទៅអញ្ចឹង cube នៅចាំតំណែងតែម្ដងទៅហើយបែបនេះអូខេ cube បែបហ្នឹងយើងឃើញបែបហ្នឹងវាតូចអូខេតូចអញ្ចឹងវាជា 2D មូលហេតុអីវាជា 2D ពីព្រោះយើងអត់តាន់មានឃើញ coordinate system ទេអូខេតែពេលដែលយើងចង់ឲ្យវាទៅជា 2D លុះត្រាតែយើងបង្កើត cube មួយនៅលើ layer ណាមួយដែលយើងចង់ឲ្យវាคล้ายទៅជា 3D អញ្ចឹងយើងបង្កើត cube មួយអូខេវាคล้ายទៅជា 3D ហើយវាមាន coordinate system x y ហើយនិង z អូខេឥឡូវនេះពីជាធម្មតាយើងមានគឺ classic 3D អូខេហើយ classic 3D ធម្មតាបែបនេះអូខេវាជា classic 3D ប៉ុន្តែយើងចង់ឲ្យ cube របស់យើងនេះមានកម្រាស់ចង់ធ្វើឲ្យ cube មានកម្រាស់លុះត្រាណាតែយើងដូរ renderer នេះឲ្យទៅជាអូខេ ray trace 3D អូខេយើងដូរទៅ ray trace 3D ដូរ click OK វាទៅជា ray trace 3D ហើយទៅជា ray trace 3D អញ្ចឹងយើង expand វាមកយើងឃើញមាន transform អូខេនៅក្នុង transform យើងឃើញមាន position វាមាន x មាន y និង z scale ក៏មាន x y z ចំណែក rotate មានដូចគ្នា x y z ហើយក៏មាននៅខាងក្រោមនេះដែរ rotate x rotate y និង rotate z អញ្ចឹង rotate y ខ្ញុំ rotate y ទៅចេះដើម្បីយើងឃើញអូខេបែបនេះបាទនេះអូខេតពីយើង rotate ហើយខ្ញុំចង់ឲ្យវាមានកម្រាស់បើចង់ឲ្យមានកម្រាស់លុះត្រាតែយើងប្រើវាជាមួយនឹង geometry option អូខេអញ្ចឹងយើងមើលនៅក្នុង geometry option យើងឃើញមាន bevel deep កម្រាស់ bevel គឺ2ហើយ whole bevel deep 100% ជាមួយនឹង extrusion deep យើងអត់តាន់មានអញ្ចឹងខ្ញុំឲ្យ extrusion deep អាច2ដែរអូខេយើងមានកម្រាស់តិចមែនតើឧទាហរណ៍10អញ្ចឹងយើងចាប់ផ្ដើមមានកម្រាស់នេះអូខេយើងមានកម្រាស់បែបហ្នឹងប៉ុន្តែយើងមើលអត់ឃើញទេដោយសារវាបាំងអស់ហើយអញ្ចឹងយើងចូលទៅក្នុងtransform វិញហើយយើងមើល rotate របស់យើង rotate ខ្លាំងពេកអញ្ចឹងយើងនៅត្រឹម10អូខេយើងឃើញមានកម្រាស់ប៉ុន្តែទៅទីទៀតទៅអាចនេះសាកមើលទៅ
ok nhâm đang rotate bạn đi ok dương khơi cầm ra này khang lời ok cầm ra này khang lời chân dương ok mình giang tiết nhâm trang ở việt từ sâu tức ác đam bay ở dương bật khơi xuống hơi lăng nè mũi tiết đấy ok tiết hơi ba mũi tiết tròn dây xanh đấy ok hơi dân ơi camera ok ai camera đọc dân mở khơi tí chân dân chi dân pin từ vĩnh là ở từ ở chân sánh hơi dân tiền chắc đầu trăng tí đọc ý ok đầy mũi dân pra watch lock ok watch stop các bạn đấy hơi một đầu từ bị dân ai bằng cả keyframe một tiết ok một đầu từ bị dân ai bằng cả keyframe một tiết ok lại đi đó khăn đi nhầm áo keyframe của dương ok rotate y cái này nhầm ơi rotate mà bị khăn đi bệnh ok chẳng dừng khơi về đà mà bài đi ok sorry hai dừng tiền về mà bài đi ok lấy nó dừng chọc đà mở hai dừng rảnh nữa dừng về chia Q chia đấy cái này chia 3D ok lấy đi dừng là mùi ní dừng thả nhóm trong bàn đừng x mùi tiệt ok x chẳng này là x này cái lại đi x chẳng nhóm ai bằng cá hơi vô x là x hơi mũi tiết là mấy smart này x mũi tiết smart này đấy cứ x tiền như mà đi mất nhóm ai x ní wow chẳng nhóm pra scale đi với các bạn nó nhóm pra rotate đi với các bạn đấy chẳng nhóm rotate bài đi ok về những tiền mà aha okay position no tay chân cho đây là chân đây là cái hai dưới ok ai 3D bàn hơi dương tha nhưng mình chọc về tầm nắng ok nhưng cả đồ vĩnh action bao nhiêu năm này hàng lơ cube ok dùng tiền về cube tới hàng lớn bảy bằng hai tới hai chút ní chân nhóm ai tiền về đòi pra xí cho xí làm bài snap ok snap chân phật pin nắng nhưng lại miền này ok ấy là ní dương tay cho mùi lần render ok làm mấy render sầm khăn về dương thua hai dương tay cả render chân vì sầm khăn không cả render chân dương render panna ok dương ai render trầm lý tập ở nắng rưỡi trầm lý chân tay dương render bài dương trong render trầm lý thì tay dương thua bài mấy làm bảy bàn render ok dương cho sợ ảnh
n ណាអក្សរ n ចុច n រួចហើយយើងអាចយកមកត្រឹមនឹងក៏បានឬក៏ត្រឹមណាដែលយើងត្រូវការខ្ញុំទាញ snap អូខេហើយដូចគ្នាកន្លែងហ្នឹងយើងអាចយើងអាច move វាបានតែយើងចុច snap មកយើងអាច snap ត្រឹមហ្នឹងអូខេសំខាន់យើងចង់ render តែប៉ុណ្្នឹងទេអាសល់ប្រហែលសល់ទៅយើងអត់ខ្វល់ទេណាអញ្ចឹងយើងចូលទៅក្នុង composition ហើយយើងយកពាក្យ add to render អូខេពេលយើងចុច add to render យើងឃើញមានខាងក្រោមចេញមកយើងឃើញមាន current render អូខេcomposition 1 render setting base setting អាច click លើ base setting យើងយក base setting យក full អូខេresolution យើងអាចយក hash ក៏បានយើងយក full តាមអ្វីដែលយើងចង់បាន size របស់វាអូខេជា size ដែលយើងត្រូវការហើយ discard read only អូខេយើងត្រូវការយើងអត់ចង់បានស្អីទៀតទេ read only ទៅអូខេ frame ខ្ញុំអត់ត្រូវការយើងអាចយក off for all layer ក៏បានអូខេតែខ្ញុំយក one for catch layer អូខេ fill ហើយបន្តមកយើងឃើញមាន use frame rate 30អូខេហើយ motion blur យើងអត់ត្រូវការ motion blur ទេអូខេ time snap យើងឃើញ work area only បានន័យថាម៉េច work area only គឺយើងបានកំណត់មិញថាយើង render ត្រឹមណាមុននឹងមិញខ្ញុំបានបង្ហាញយើងថាយើងចុចអក្សរ n ហើយយើងទាញវាមកដើម្បីយើងកំណត់យកប៉ុណ្ណាដែលយើង render អញ្ចឹងនេះឯង work area only ប្រសិនបើយើងជ្រើសរើសយក long of composition បានន័យថាយើង render មក composition ទាំងមូលតែម្ដងប្រវាយណាយើងយកប្រវាយណាអូខេអញ្ចឹងយើងយក work area only ហើយនៅត្រង់នេះសំខាន់អូខេយើងឃើញថាមិញយើងចាប់ផ្ដើម set វាយើងយក work area របស់យើងគឺ4វិនាទីតែ2ទេ2 frame អូខេអញ្ចឹងយើងអាចកំណត់ទៀតបន្ថែមទៀតក៏បានដែរយើងថាអត់ទេខ្ញុំចង់បានពី000ហ្នឹងរហូតមកដល់4វិនាទី0តែម្ដងអញ្ចឹងយើងដាក់0អូខេត្រឹមហ្នឹងក៏បាន duration អូខេ4វិនាទី0បើខ្ញុំយក duration 4វិនាទីអត់ទេថែម1អូខេដើម្បីបានដូចមុនអញ្ចឹងយើងយកn start របស់យើងn របស់យើងគឺត្រឹមតែ4វិនាទីអញ្ចឹង duration របស់វាគឺ4នាទី1 frame អូខេខ្ញុំ click OK ហើយយើង click OK មកអូខេ click OK ទី1ទី2យើងមាន output module អូខេ click លើ lossless យើងឃើញ output module format យើងអាចជ្រើសរើសយក format ណាមួយដែលយើងត្រូវការអញ្ចឹងយើងអាចជ្រើសរើស format wave អូខេ format QuickTime យើងស្គាល់ហើយ QuickTime អូខេហើយ MP3 ស្រេចចិត្តឥឡូវ AVI អូខេខ្ញុំយក AVI ទៅហើយ channel យើងមាន RGB យើងមាន alpha យើងមាន RGB alpha នេះអត់មាន background ទេបើសិនបើយើងធ្វើតែ logo ឲ្យរត់ហើយយើងអត់មាន background អញ្ចឹងយើងយក alpha ដើម្បីយក alpha ជាមួយនឹង RGB ដើម្បីបាន logo ហ្នឹងមានរូបពណ៌មានអីចម្រុះអញ្ចឹងទៅប៉ុន្តែអត់មាន background ទេអូខេហើយមកខាងក្រោមទាក់ទងនឹង audio អូខេទាក់ទងនឹង audio ដែលយើងមានអញ្ចឹង stereo អស់ហើយយើងអត់ត្រូវការ format option នេះទៀតទេយើង option format ស្អីទៀតអូខេ video index យើងត្រូវការ NTSC ស្រេចចិត្តយកបានប៉ាល់តាមទៅដើម្បីកំណត់វា quality របស់វាអញ្ចឹងសម្រាប់យើងថាខ្ញុំចង់យក NTSC អូខេអត់មានទេឬយើងយកបែបនេះអូខេស្រេច
strength ក្បាលvào ok ចឹងយើង quality របស់វាគឺ 100% ហើយមិនចាំបាច់ទេ audio យើងមានហើយយើងអត់ត្រូវការអីទេចឹងយើង click OK ណាអូខេយើងបាច់ quality ទេ click OK ហើយយើង click OK មកអូខេបន្តមកខាងនេះយើងឃើញមាន output to កន្លែងណាអូខេ click ខ្ញុំ output វានៅលើ desktop ខ្ញុំស្រួលលុបអូខេហើយដាក់ឈ្មោះ component 1 ឬក៏ MMN ចុងកតុយក៏បាន AVI save អូខេដល់ពេលយើង save បានហើយចឹងពេលយើង save បានហើយយើងត្រូវការអស់ហើយយើងអត់ត្រូវការមានអីទៀតទេអូខេយើងចុច render អូខេនេះយើងចាប់ផ្ដើម render អូខេយើង render ហើយចឹងពេលយើង render ហើយយើងអាចទៅមើល file របស់យើងនៅណា file របស់យើងនេះ component អូខេនេះជា file របស់យើងអូខេយើងបានតាមអូខេណាអូខេចឹងនេះជារបៀបដែលយើង render អូខេចឹងសម្រាប់វីដេអូនេះបញ្ចប់ត្រឹមហ្នឹងហើយសង្ឃឹមថាយើងនឹងស្គាល់ច្បាស់ហើយយល់ច្បាស់ពី render អូខេអរគុណបាយបាយ